អតីតកីឡាកររបស់ក្លឹបបាល់ទាត់ក្រសួងការពារជាតិជ្រឹងពរដ្ឋបានបាត់មុខពីលើវាលស្មៅអស់រយៈពេលយូរគួរសមដោយសារបញ្ហារបួសមុនទទួលរងបញ្ហារបួសនេះដែរជ្រឹងពរដ្ឋបានបង្ហាញទម្រង់លេងដ៏ទាក់ទាញនិងទទួលបានចំណាប់អារម្មណ៍ជាច្រើនពីអ្នកគាំទ្របាល់ទាត់ជាតិមិនត្រឹមតែប៉ុណ្ណោះជ្រឹងពរដ្ឋថែមទាំងត្រូវបានក្លឹបជើងឯកលីគកំពូលថៃបុរីរ៉ាំយូណៃតេដពេញចិត្តនឹងចាប់អារម្មណ៍នាំយករូបគេទៅចូលរួមទៀតផងប៉ុន្តែគូអីសោកស្ដាយដោយសារពរដ្ឋកំពុងមានបញ្ហារបួសជាហេតុធ្វើឲ្យរុគេពន្យាពេលសម្រាប់ការបង្ហាញខ្លួននៅក្លឹបបូរីរ៉ាំយូណៃតេដស្រាប់តែកាលពីម្សិលមិញនេះកីឡាករជ្រឹងពរដ្ឋបានបង្ហោះសារមួយនៅលើបណ្ដាញសង្គមរបស់គេថាច្បាស់ការណាស់ដែលលោកនៅតែជាសមាជិកក្រុមបាល់ទាត់បូរីរ៉ាំយូណៃតេដហើយលោកនឹងអាចចាកចេញពីប្រទេសកម្ពុជាក្នុងអំឡុងខែមេសាឬខែឧសភាតាមការជាក់ស្ដែងពីរបួសរបស់លោកផ្ទាល់ជាថ្មីម្ដងទៀតសូមអរគុណដល់ពុកម៉ែបងប្អូននិងអ្នកគាំទ្រទាំងអស់ដែលតែងតែសួរនាំនិងបារម្ភពីរបួសរបស់លោកបន្ទាប់ពីពលរដ្ឋបានបង្ហោះសារច្បាស់ៗបែបនេះហើយអ្នកគាំទ្រជាច្រើនបានចូលរួមលើកទឹកចិត្តនិងអបអរសាទរចំពោះជំហានបន្ទាប់របស់កីឡាកររូបនេះគួរបញ្ជាក់ថាកាលពីពេលកន្លងមកធ្លាប់មានពាក្យចចាមរាមថាពលរដ្ឋត្រូវបានបរិរាមបដូចិត្តលែងចង់បានកីឡាកររូបនេះទៅហើយប៉ុន្តែគ្រប់យ៉ាងត្រូវបានកីឡាករពលរដ្ឋបកស្រាយច្បាស់លាស់រួចរាល់ក្រុមការងារកីឡាខ្មែរលោតសូមជូនពរដល់កីឡាករជ្រឹងពលរដ្ឋឆាប់ជាសះស្បើយពីរបួសនិងជោគជ័យបន្ថែមទៀតក្នុងអាជីពបាល់ទាត់